ok chuẩn bị xuống để đọc đi Good morning បងប្អូនទាំងអស់គ្នាបាទឥឡូវព្រឹកនេះម៉ោង 5 កន្លះអញ្ចឹងទៀតយើងបន្តទៀតគឺយើងចេញពីនេះទៅគឺយើងទៅទឹកធ្លាក់តចកអញ្ចឹងទៅដល់នោះខ្ញុំថតរូបឲ្យហើយយើងចេញពីនេះទៅចាំមើលខ្ញុំនឹងប្រឌិតរូបតាមផ្លូវមិនដែលពិបាកមិនទេផ្លូវយើងមកព្រោះមានវាពិបាកផងខ្សាច់ផងអញ្ចឹងដប់គេផងអត់ស្រួលទេចឹងដោយសារខ្ញុំថតទូរស័ព្ទអញ្ចឹងទៅវាពិបាកត្រង់ថារូបភាពក្នុងទូរស័ព្ទហ្នឹងវាអត់មានដៃនឹងកាន់ជាប់ទេអញ្ចឹងអូខេអញ្ចឹងទៅទស្សនាសកម្មភាពពួកខ្ញុំទាំងអស់គ្នាបាយបាយអមញ៉ាំមីទាំងអស់គ្នាមានតែមានមីតែខបងទៀបពេលព្រឹកចាំបើអញបាច់ដៃអញឥឡូវយើងមកដល់ពើទឹកធ្លាក់អូតាចកហើយតែដោយសារកន្លែងទឹកហូរនោះគេ camping ច្រើនពេកឥឡូវយើងឡើងមកលើបន្តិចមកមានតែផ្លូវបត់ស្ដាំបន្តិចពេលដែលយើងចូលមកពាក់កណ្ដាលផ្លូវហើយយើងមានឃើញកន្លែងទឹកនោះគឺថ្លាហ្មងតែដោយសារពីច្រើនបឡានចូលមកបាក់បន្តិចបើយើងមកម៉ូតូអត់អីទេហូទីយើងទៅមួយទឹកទាំងអស់គ្នា
ำหรับทริปยังไงเนี่ยคือจับจับดอยบอริโบมันเนี่ยได้ใจจึงใบขณียายมุยตึกหายเอาหายรีบจอมไปวันเอาหายบายบายจุกนี้เราการกระเราไปได้จุกยมโอเคขอบคุณเนี่ยตัวนี้สำหรับวิดีโออย่าสำหรับวิดีโอทริปนี้คือสังเกตตาบอกผมถึงออกนี้เป็นชัดจังกอมพลิกช่วย subscribe ให้หนึ่งไลค์ในของYouTube channel ของខ្ញុំផងអូខេអរគុណច្រើនបាយបាយជួបគ្នានៅឱកាសក្រោយសង្ឃឹមថាមានវីដេអូថ្មីៗជូនបងប្អូនទៀតអូខេបាយបាយ